បាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបាទរដ្ឋាភិបាលក្នុងវីដេអូនេះខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកយល់ដឹងតាក់ទងទៅនឹងការបង្កើត 2D animation វីដេអូដើម្បីឲ្យបងប្អូនធ្វើការបង្ហោះចូលទៅក្នុង YouTube ឬក៏ Facebook page ឬក៏ Reel អូខេអញ្ចឹងវីដេអូមុនគឺខ្ញុំបានប្រាប់បងប្អូនទាំងអស់គ្នារួចរាល់ហើយតាក់ទងទៅនឹងការបង្កើត 2D animation វីដេអូដើម្បីយើងបង្ហោះចូលទៅក្នុង YouTube ដោយឡែកខ្ញុំមាន website ថ្មីសម្រាប់បង្ហាញបងប្អូនទាំងអស់គ្នាគឺ website Adobe Express បាទកំពុងតែពេញនិយមហើយក៏កំពុងតែមានការប្រើប្រាស់ច្រើនមែនទែន website នេះគឺងាយស្រួលមែនទែនក្នុងការបង្កើត 2D animation ហ្នឹងហើយជាវីដេអូ 2D animation ងាយស្រួលអត់ស្មុគស្មាញទេអ្វីដែលយើងចង់បានគឺយើងអាចធ្វើបានទាំងអស់ហើយអ្វីដែលកាន់តែពិសេសនេះគឺយើងអាចនិយាយជាភាសាខ្មែរបានទៀតពិសេសមែនទែនពិសេសអញ្ចឹងបងប្អូនអាចបង្កើតវីដេអូបែប 2D animation ងាយស្រួលបន្ទាប់ពីមើលវីដេអូនេះខ្ញុំនេះហើយអូខេឥឡូវយើងទៅមើលពីរបៀបនៃការធ្វើទាំងអស់គ្នា Let's go សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំបាទជាបន្តទៀតក្នុងវីដេអូនេះគឺខ្ញុំនាំអារម្មណ៍បងប្អូនទាំងអស់គ្នាមកស្វែងយល់ឬក៏មករៀនបង្កើតតាក់ទងទៅនឹងវីដេអូ 2D animation ដើម្បីយើងធ្វើការបង្ហោះចូលនៅក្នុង YouTube ឬក៏នៅក្នុង Facebook ហ្នឹងហើយការបង្កើត 2D animation គឺពីមុនយើងគិតថាពិបាកនឹងការប្រើប្រាស់ពិបាកនឹងការធ្វើដើម្បីចេញជាវីដេអូមួយដោយឡែកសប្តាហ៍នេះគឺពិសេសមែនទែនគឺស្រួលមែនទែនសម្រាប់បងប្អូនទាំងអស់គ្នាដើម្បីបង្កើតជាវីដេអូ 2D animation ដើម្បីយើងធ្វើការបង្ហោះចូលនៅក្នុង YouTube ដើម្បីរកលុយអូខេឥឡូវយើងទៅធ្វើឬក៏យើងទៅមើលទាំងអស់គ្នាថាតើយើងត្រូវធ្វើមិនខ្លះដើម្បីបង្កើតចេញជាវីដេអូមួយអូខេខ្ញុំមាន website មួយដែលមានឈ្មោះថា Adobe Express ហ្នឹងហើយកំពុងតែពេញនិយមកំពុងតែមានអ្នកប្រើប្រាស់ច្រើនមែនទែនហ្នឹងហើយតាក់ទងទៅនឹងការធ្វើ 2D animation ហ្នឹងយើងវាចេញតម្រង់បែបនេះអញ្ចឹងបងប្អូនចុច like នេះមកហ្នឹងហើយឬក៏បងប្អូនអាចមើលពី tutorial របស់វាក៏បានដែររបៀបនៃការប្រើប្រាស់ឬក៏របៀបនៃការធ្វើអញ្ចឹងណាអូខេឥឡូវយើងចុច join តែម្ដងទៅហ្នឹងហើយមកដល់ត្រង់ចំណុចនេះគឺទាមទារឲ្យយើង sign in ឬក៏ sign up ជាមួយនឹង Google account Facebook ឬក៏ Apple ID អាស្រ័យទៅលើចំណង់ចំណូលចិត្តរបស់បងប្អូនឬក៏បងប្អូនមានហើយបងប្អូនអាច sign in ក៏បានដែរដល់ឡែកខ្ញុំ sign up ជាមួយនឹង Google account តែម្ដងបងប្អូនទាំងអស់គ្នាមកដល់ត្រង់ចំណុចនេះជាកន្លែងមួយសម្រាប់ឲ្យបងប្អូនធ្វើការរចនាឬក៏រៀបចំនៅ 2D animation របស់យើងអញ្ចឹងបងប្អូនកលេចមកមើលផ្នែកខាងស្ដាំតាក់ទងទៅនឹង character នេះគឺជាកន្លែងមួយសម្រាប់ឲ្យយើងជ្រើសរើសនៅតួអង្គរបស់យើងដែលមានរូបស្អាតហ្នឹងហើយបែបលក្ខណៈ 2D យើងវាមានច្រើនមែនទែនជាលក្ខណៈ free បងប្អូនណាយើងបងប្អូនអាចយកមកប្រើប្រាស់ដោយសេរីបានហ្នឹងហើយយើងបើបងប្អូនស្រឡាញ់មួយណាបងប្អូនអាចជ្រើសរើសមួយហ្នឹងទៅហ្នឹងហើយព្រោះតែបងប្អូនស្រឡាញ់មួយនេះអូខេយកមួយនេះមកប្រើមកហ្នឹងហើយយើងអាចសេរីទីតាំងអីយើងបានចប់ទាំងអស់វិញហ្នឹងហើយឬមួយបងប្អូនអាចជ្រើសរើសនៅតួអង្គណាមួយអាស្រ័យទៅលើប្រភេទវីដេអូរបស់បងប្អូនឧទាហរណ៍បងប្អូនចង់បានឆ្នៃឲ្យប្លែកដូចជា hot dog បែបនេះឃើញទេហ្នឹងហើយឬក៏រូបពពែហ្នឹងហើយពពែ cute ហ្នឹងហើយឬក៏លក្ខណៈ popcorn នេះគឺជាគំនិតនៃឆ្នៃប្រឌិតមួយល្អមែនតើហ្នឹងហើយបងប្អូនអាចធ្វើចេះបងប្អូនអត់ស្រឡាញ់ថា background បែបហ្នឹងគឺបងប្អូនអាចសេរី green screen បែបនេះយើងដាក់ពណ៌ដល់ background នេះណា background នេះគឺខ្ញុំម្លងតិចចុះយើងដាក់ពណ៌នេះមកអូខេពណ៌នេះអូខេតមកបងប្អូន download ចេញមកតមកបងប្អូនអញ្ចឹងបងប្អូនអាច key screen ហ្នឹងទៅដើម្បីដាក់ទៅលើ background ផ្សេងដាក់ជាមួយនឹងវីដេអូផ្សេងណាអាហ្នឹងក៏ជាពិសេសមួយដែរបងប្អូនជាពិសេសគឺមានគំនិតច្នៃប្រឌិតមួយដែរវីដេអូក្រោយខ្ញុំនឹងប្រាប់ពីរបៀបនៃការច្នៃវីដេអូធ្វើម៉េចឲ្យចេញជាវីដេអូឲ្យបានល្អហ្នឹងហើយឲ្យបានល្អបំផុតសម្រាប់យើងបង្ហោះចូលក្នុង YouTube ហ្នឹងហើយអញ្ចឹងបងប្អូនអាចជ្រើសរើសតួអង្គណាមួយដែលបងប្អូនទៅជ័យទៅដោយសារតែនៅក្នុងនេះគឺបានដាក់តែមួយតួអង្គទេបានតែមួយតួអង្គនៅក្នុងវីដេអូរបស់យើងទេយើងអាចដាក់វីដេអូអង្គ2 3នៅក្នុងនឹងបានទេអញ្ចឹងវានេះក៏ជាចំណុចមួយដែលមិនល្អសម្រាប់យើងដែរប៉ុន្តែគាត់ថាវាអាចនឹងល្អច្រើនសម្រាប់យើងហ្នឹងហើយសម្រាប់ច្នៃប្រឌិតហ្នឹងហើយអញ្ចឹងខ្ញុំនឹងមានវីដេអូថ្មីសម្រាប់ចែកឲ្យបងប្អូនអំពីការច្នៃវីដេអូចេញពី Adobe Express បែបនេះហើយមួយទៀតតកតងទៅនឹង background ជាកន្លែងមួយសម្រាប់ឲ្យយើងធ្វើការបដូរផ្ទាំងផ្ទៃខាងក្រោយហ្នឹងយើងចង់បានផ្
ទាំងយ៉ាងណាក៏បានដែរឃើញទេអាស្រ័យទៅលើចំណងចំណូលចិត្តរបស់បងប្អូននៅវាមានច្រើនគួរសមដែរឃើញទេហ្នឹងហើយអូខេអញ្ចឹងបើសិនបើបងប្អូនស្រឡាញ់មួយណាបងប្អូនចូលមើលហ្នឹងមកហ្នឹងហើយហើយតកតងទៅនឹង background គឺបងប្អូនអាច upload image ចូលបានបើសិនបើ background នៅក្នុងនេះហ្នឹងគឺវាអត់ស្អាតឬក៏អត់ពេញចិត្តណាហ្នឹងហើយអញ្ចឹងបងប្អូនអាច upload ពី computer របស់យើងបានឧទាហរណ៍ជាក់ស្ដែងខ្ញុំដាក់ upload មួយហ្នឹងហើយអូខេឃើញទេបងប្អូនខ្ញុំវាពិសេសមែនតើហ្នឹងហើយពិសេសមែនតើយើងអាចសេរីនៅទំហំ background របស់យើងអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាឆ្នៃហ្នឹងហើយអញ្ចឹងឬក៏បងប្អូនយកបោះវាមានស្រាប់ក៏បានដែរឃើញអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេហើយចំណុចទី3គឺតកតងទៅនឹង size តកតងទៅនឹងទំហំហ្នឹងហើយគឺបងប្អូនអាចជ្រើសរើសបានច្រើនគឺសម្រាប់ Instagram សម្រាប់ Facebook សម្រាប់ Twitter YouTube អញ្ចឹងបងប្អូនសម្រាប់ YouTube អូខេយើងយកទំហំ YouTube នេះណាបងប្អូននេះគឺ1920គុណឲ្យ18ហ្នឹងបើសិនបើបងប្អូនចង់បាន Facebook អូខេវាមាន3ទម្រង់ Facebook វាមានlandscape ហ្នឹងវាមាន portrait ហើយ story អញ្ចឹងអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេអញ្ចឹងបើសិនបើយើងធ្វើអំពី YouTube អូខេយើងយក16 9នេះហ្នឹងហើយអញ្ចឹងចំណុចបន្ទាប់គឺតកតងទៅនឹងការដាក់សំឡេងហ្នឹងហើយដើម្បីឲ្យតុក្កតារបស់យើងហ្នឹងគឺនិយាយតាមទី1យើងអាច record ភ្លាមក៏បានហើយមួយទៀតគឺយើងអាចupload នៅ audio ដែលយើងមានស្រាប់ក៏បានដែរហ្នឹងហើយអញ្ចឹងឧទាហរណ៍យើងមានស្រាប់យើងអាច upload មកអូខេយើង upload មកអូខេយើងកំពុងតែដើរយើងបងប្អូនរងចាំបន្តិចមកអូខេបងប្អូនយើង upload audio រួចរាល់ហើយគឺ audio របស់យើងគឺបានបែបនេះហើយអញ្ចឹងបងប្អូនអាច play ស្ដាប់បានហ្នឹងហើយអូខេបើកសំឡេងសិនបាទសួស្តីបងប្អូនទាំងអស់គ្នាខ្ញុំបានបន្តទៅក្នុងវីដេអូនេះខ្ញុំសូមអារម្មណ៍បងប្អូនទាំងអស់គ្នាខ្ញុំយល់ដឹងតក្នុងការបង្កើត animation video ដើម្បីដែលបងប្អូនពិសេសលយដែលយើងអាចដាក់ជាសំឡេងភាសាខ្មែរបានហើយមានលក្ខណៈថា 2D animation ទៀតពិសេសបងប្អូនលយខ្ញុំគិតថាលយសម្រាប់ខ្ញុំហ្នឹងហើយសម្រាប់បង្កើតជាលក្ខណៈតុក្កតាលយមែនតើហ្នឹងហើយអូខេអញ្ចឹងអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាថាតើបងប្អូនមានគំនិតនៃការច្នៃប្រឌិតបន្ថែមបែបណាដើម្បីឲ្យវីដេអូរបស់យើង animation របស់យើងនឹងកាន់តែរស់រវើកហើយកាន់តែតាក់ទាញហើយកាន់តែល្អសម្រាប់ខ្ញុំក៏គ្រាន់តែបង្ហាញបងប្អូនទាំងអស់គ្នាជាផ្លូវមួយដើម្បីឲ្យបងប្អូនធ្វើការបង្កើតវីដេអូជាផ្លូវការដើម្បីបង្ហោះចូលទៅក្នុង YouTube ឬក៏ Facebook ដើម្បីរកលុយហ្នឹងហើយបើសិនជាស្រេចហើយបងប្អូនណាជាស្រេចហើយគឺបងប្អូនចុច download តែម្ដងប៉ុន្តែបើសិនបើបងប្អូនគិតថាអាចទៅសម្រាប់ edit បន្ថែមគឺអាស្រ័យទៅលើបងប្អូនទាំងអស់គ្នាទេអូខេអញ្ចឹងសម្រាប់ខ្ញុំគិតថាអាចនឹង download បានហើយអូខេយើងចុច download មកអូខេអញ្ចឹងវីដេអូរបស់យើងកំពុងតែ download ហើយគឺលក្ខណៈ MP4 យើងអាចពេលដែលយើង download ចប់យើងអាចយកទៅបង្ហោះចូលនៅក្នុង YouTube ឬក៏បង្ហោះចូលនៅក្នុង Facebook បានហើយហ្នឹងហើយអូខេអញ្ចឹងវីដេអូមួយនេះគឺរួចរាល់សម្រាប់បង្ហាញបងប្អូនអរគ្នាតាក់ទងទៅនឹងការប្រើប្រាស់ជាមួយនឹង website Adobe Express ដើម្បីបង្កើតជា 2D animation ហ្នឹងហើយដើម្បីយើងបង្កើតជាវីដេអូមួយដើម្បីបង្ហោះចូលនៅក្នុង YouTube ឬក៏ Facebook អរគុណបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូក្រោយ